dục này ông cùi ngăn mơ rục thọt cha khơi chung ca nơi khơi cầm lăng bông lăng mong na rơi bùn trúc cha đà rô hô tha đừng khi bị nợ tu bây chiếc nông pin áo quần tầng miêu và bọc khuôn cả đầu nơi viên cực hay pro tí tí hai cả đá năm tí phong tí của mũi sông đà của hai bộ vô thuộc ở đây khuôn bằng này vừa làm một đây đây ferry trên trang Campuchia nên luôn tung tiêu một kết bình trang một ní khuôn bằng này bên con thôm hai tay bục nơi tay nơi bà rầm pi con rò dục ngày mình baoตัวความลังแกละจงก็ตึกจับมันพอยลอยรอจมเฮียนได้ปงดาเป็นในห้างยืดเจียงมุนขนองคลอมตายตรังก็จับน้ำเอาเกาก่อนมือได้กระยานั้นขนองเจ็ดลุยสลัดตึงเพลงจองตรอลับไปเวลีไอปกในขมิ้นโดยเดิมโลกไอปังเอ้ยไปเวลีมันร้องจำลอยเคยปงกันตายจังเตยขนองฉันก่อนปลุยครั้งนั้นท้องตายไปตรอกองแต่เป็นนิ่งปกต้นเจียก่อนซ้อมเธอบ่งไอกาปีรูกายโลกไอปงมันเอาอินเนอร์เจียลอยจำการในปีเตาปกบองเรียนเอาดาดูหอยเงือบหลังวิ่งปกเนยจำมือไทยตัวฮอตเนยยังหน้าก่อนปกเนยหน่อยยำจวบซ้อมเล่นได้ปงประดำก่อนเนยจำมันเพลงไอ้เลยก่อนถมหายเมียนกาเงียเมียนปรังตายเปเคยปกจังน้องจัดโกนจอกจับนางโกนจังบันชุบเปเบเลียมันไอ้ปงจากเตยมุกจังเคยปกย่อยยำไอ้บานอยู่รอบสร้างโยกแกงรูปมีเรียนจีวันปกดอเทียกาเดาជាត្រីវិស័យបង្ហាញផ្លូវពេលកូនជប់ជួភ្លៀងឲ្យលើកូនរឹងមាំដោយសារមានពុំក្បែរកូននឹងតបស្នងកូនទោះលះបង់អ្វីក៏ព្រមពេលវេលាដើរលឿនណាស់មិនរងចាំនាងណាពីក្មេងទៅជាចាំងវាជាច្បាំធម្មជាតិតែក្តីស្រឡាញ់របស់ពុងនៅតែថិនថេរកូននឹងធ្វើជាបងឯកឲ្យពុកបានសម្រាកកាយកូននៅចាំច្បាំងពេលដែលពុំក្រុនរងាតែពុំប្រឹងក្រោកឈរដើរទៅធ្វើការកូនប្រាប់ឲ្យសម្រាកពុំថាមិនអីទេពុកខ្លាចកូនអត់ឃ្លានខ្លាចកូននេះចាញ់គេហូបឆាញ់លើតុពុកមិនសូវបរិភោគពុកថាមិនឃ្លានទេកូនញ៉ាំឲ្យឆ្អែតទៅការពិនពុកលះបង់ទុកឲ្យកូនគ្រប់យ៉ាងក្តីស្រឡាញ់របស់ពុកធំធេងហួប្រមាណឲ្យពុករហែកតែហើយតែទៀនតែពុកតែញឲ្យថ្មីឲ្យកូនពាក់ទៅរៀនពុកសឹងចិត្តលំបាកមិនឲ្យកូនហៅទឹកភ្នែករស់ការលះបង់ពុកកូនចង់ចាំមិនភ្លេចពេលនេះកូនយល់ហើយពីទំហំតឹងចិនអ្វីដែលពុកបានធ្វើគឺចាញ់ពីក្តីស្នេហ៍ពិតកូនសូមសន្យានឹងធ្វើជាកូនល្អតបស្នងសងគុណឲ្យស័ក្តិសមនឹងអ្នកបន្តលោកអីពងអើយពេលវេលាមិនរងចាំឡើយឃើញពុកកាន់តែចាំងទៅក្នុងចិត្តកូនព្រួយខ្លាំងណាស់ធ្លាប់តែបាច់រកងតែពេលនេះពុកទន់ជ្រាយកូនសូមធ្វើបងឯកាពីរូបកាយលោកអីពុកមិនឲ្យនៅទៀតឡើយសូមថយរាល់កំហុសដែលធ្លាប់ធ្វើខុសសូមទង់តែពេលខ្លាំងធ្វើឲ្យពុកអូតឹងណែលោកអីពុកអើយពេលវេលាមិនរងចាំឡើយឃើញពុកកាន់តែចាំងទៅក្នុងចិត្តកូនព្រួយខ្លាំងណាស់ធ្លាប់តែបាច់រកងតែពេលនេះពុកទន់ជ្រាយកូនសូមធ្វើបងឯកាពីរូបកាយលោកអីពុកមិនឲ្យនៅទៀតឡើយលោកពុកកូនស្រឡាញ់លោកពុកសម្រាប់ឲ្យបានច្រើនកុំខ្វល់ខ្វាយអ្វីផ្សេងទៀតកូននឹងធ្វើជាបងឯកសម្រាប់